fil du temps existe entre nos deux peuples. Un mélange de fascination réciproque et d'amitié partagée. Et si nous devions chercher les forces qui nous ont rapprochés, je citerai tout d'abord l'exceptionnelle vitalité de la francophonie, que nous aurons l'occasion de mettre à l'honneur lors du sommet de Villers-Cotterêts. គ្នានៅក្នុងជំនួបកម្ពុជានៅ Ville Cotterêts នៅខេត្តតុលាការមុខទីខ្ញុំដឹងថាសម្ដេចនៅប៉ារីកន្លងទៅនេះគឺបានពិគ្រោះជាមួយនឹងអគ្គលេខាធិការអង្គរនីភាសាបារាំងស្ទើរតែធម្មតាទៅហើយបាននាំឲ្យយើងបង្កើតគម្រោងវប្បធម៌ដែលសំខាន់ជាងគេនោះគឺការអភិរក្សឧទ្យានអង្គរក្នុងនោះបារាំងធ្វើជាសហប្រធានគណៈកម្មការអន្តរជាតិជាមួយជប៉ុនហើយនៅក្នុងទីនេះខ្ញុំសូមស្វែងរកគុណចំពោះសម្ដេចចំពោះទំនុកចិត្តដែលសម្ដេចផ្ដល់ជូនយើងខ្ញុំនៅរមណីយដ្ឋាននេះដែលមានតម្លៃឧបមាផ្នែកបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាស្ថាប័នរបស់យើងក៏នឹងធ្វើការលើការពិព័រណ៍និងទស្សនីយភាពនានាដើម្បីបន្តធ្វើឲ្យក្តីស្រឡាញ់វប្បធម៌យើងរួមគ្នានៅតែរស់រវើកដោយនៅតែអង្រួនចិត្តដោយចំណងចង់បង្ខិតប្រទេសយើងទាំងពីរឲ្យនៅជិតគ្នាតាំងពីបានចុះកិច្ចព្រមព្រៀងក្រុងប៉ារីសនៅឆ្នាំ1991ប្រទេសបារាំងបានជួយជ្រោមជ្រែងកម្ពុជាក្នុងការអភិវឌ្ឍដែលទទួលបានលទ្ធផលដ៏អស្ចារ្យដែលយើងអាចមានមោទនភាពដូច្នេះទស្សនកិច្ចរបស់សម្ដេចគឺជាឱកាសមួយដើម្បីបង្កើតគម្រោងថ្មីៗទៀតជាមួយក្រុមហ៊ុនយើងខ្ញុំហើយដែលសម្ដេចមានឱកាសបានជជែកផ្លាស់ប្ដូរយោបល់ជាមួយក្រុមហ៊ុនជាច្រើនជាពិសេសក្នុងវិស័យធម្មពលដឹកជញ្ជូននិង Nous allons aborder vos priorités pour vous fournir les moyens et l'expertise nécessaires avec l'appui de l'Agence française de développement qui a acté cette semaine un engagement de plus de 200 millions d'euros dans les domaines de la formation professionnelle, de l'énergie et du traitement des eaux. Nous croyons profondément à l'immense potentiel du Cambodge et du peuple cambodgien qui, après plusieurs décennies de guerre, a su démontrer une exceptionnelle reconnaissance à l'égard de la communauté internationale. Et je veux ici saluer votre contribution au contingent des opérations de maintien de la paix des Nations Unies, parmi les plus importants en Asie. C'est cet attachement profond, historique au droit international qui a créé les conditions de la paix au Cambodge et qui a naturellement conduit votre pays à apporter son soutien au peuple ukrainien. Nous y avions exprimé avec votre prédécesseur il y a un an en condamnant fermement les bombardements visant des installations civiles. Et alors que cette guerre d'agression menée par la Russie continue de faire rage sur le continent européen, votre position courageuse est plus que jamais la preuve que les enjeux liés à ce conflit dépassent les frontières européennes. Si je mentionne le droit européen, c'est aussi pour saluer l'engagement de votre pays auprès de la Cour pénale internationale, le seul en Asie du Sud-Est. Nous espérons que cette sensibilité cambodgienne au respect du droit et des libertés tiré d'une histoire tragique qui reste au cœur de votre action et puisse en inspirer d'autres. Monsieur le Premier ministre, je vous redis la bienvenue en France, l'amitié qu'il y a entre nos deux peuples et notre volonté ensemble de faire encore davantage dans les mois et les années qui viennent. En tout cas, nous sommes très heureux de vous avoir aujourd'hui à Paris. Emmanuel Macron នៃសាធារណរដ្ឋប្រាំងខ្ញុំមានសេចក្តីសំណូមរីករាយដែលបានអាដាមជួយមកទស្សនកិច្ចផ្លូវការនៅទីនេះហើយខ្ញុំសូមថ្លែងអំណរគុណចំពោះការបដិសណ្ឋាកិច្ចដ៏កក់ក្ដៅសម្រាប់គណៈប្រតិភូរបស់យើងខ្ញុំសូមគូសបញ្ជាក់ថាបារាំងគឺជាប្រទេសដំបូងនៅក្នុងទស្សនកិច្ចរបស់ខ្ញុំទៅកាន់ទ្វីបអឺរ៉ុបក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីហើយលើពីនេះទៅទៀតនៅក្នុងរយៈពេលតែ13ខែប៉ុណ្ណោះយើងមានថ្នាក់ដឹកនាំកម្ពុជា3រូបដែលមានរួមមានព្រះករុណាព្រះបាទព្រះនរោត្តមព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី13ខែវិច្ឆិកាកន្លងទៅនេះក៏ដូចជាវត្តមានរបស់សម្ដេចកមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2022និងរូបវត្តមានរបស់ខ្ញុំនៅថ្ងៃនេះដែលនេះបង្ហាញឲ្យឃើញអំពីភាពស៊ីជម្រៅនិងចំណងមិត្តភាពរបស់កម្ពុជានិងបារាំងកម្ពុជាចងចាំជានិច្ចនៅទូនាទីរបស់បារាំងនៅក្នុងនាមជាស្ថាបនិកនិងជាសហប្រធានសន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជាដែលនាំទៅដល់សម្រេចបាននូវកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ដែលជាការរួមចំណែកយ៉ាងសំខាន់របស់បារាំងនៅក្នុងការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិតាំងពីពេលនោះមកតាមរយៈទីភ្នាក់ងារបារាំងសម្រាប់អភិវឌ្ឍ AFD
ដែលបានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសមានចំនួនមធ្យមកម្រិតទាបនៅឆ្នាំ2015និងស្ថិតនៅលើមេគីឆ្ពោះទៅប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ក្នុងនាមប្រមុខរាជរដ្ឋាភិបាលថ្មីនៃប្រជាណាចក្រកម្ពុជាខ្ញុំសូមបញ្ជាក់អំពីចំហយ៉ាងច្បាស់លាស់របស់កម្ពុជានៅក្នុងការពូជជ្រុំនិងបន្តពង្រឹងពង្រីកនៅទំនាក់ទំនងសហប្រតិបត្តិការរវាងកម្ពុជានិងបារាំងខ្ញុំសង្ឃឹមថាតាមរយៈទស្សនកិច្ចផ្លូវការរបស់ខ្ញុំនៅពេលនេះយើងទាំងពីរអាចជជែកគ្នានៅក្នុងការពង្រឹងនិងពង្រីកនៃទំនាក់ទំនងប្រទេសយើងអាចពិនិត្យលទ្ធភាពនៅក្នុងការលើកដំកើងកម្រិតនៃសហប្រតិបត្តិការរវាងដៃគូរបស់យើងក្នុងប្រទេសយើងទាំងពីរភាពជាដៃគូរបស់យើងនៅក្នុងជំនួបជាមួយអាដាមប្រធានាធិបតីនៅពេលបន្តិចទៀតនេះយើងនឹងពិភាក្សាគ្នាទៅលើកិច្ចការងារប្រធានបទនៃការដែលមានការចាប់អារម្មណ៍រួមក៏ដូចជាផលប្រយោជន៍រួមរបស់ប្រទេសយើងទាំងពីរនៅក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជានៅក្នុងក្របខ័ណ្ឌសកលលោកផងដែរទំនាក់រងនឹងរដ្ឋនៃប្រទេសទាំងពីរពិតជាមានសារៈសំខាន់ហើយអ្វីដែលសំខាន់និងចាំបាច់ផងដែរនោះគឺទំនាក់ទំនងវិស័យឯកជនដោយអាដាមប្រធានាធិបតីបានមានប្រសាសន៍បាញ់មិញហើយជាពិសេសនៅវិស័យឯកជនទាំងពីរដែលយើងអាចបដូរជាឈាមក្រហមចិញ្ចឹមរាងកាយនៃទំនាក់ទំនងទ្វេភាគីរបស់កម្ពុជាបារាំងហើយយើងអាចនិយាយបានដោយមោទនភាពថាទំនាក់ទំនងរវាងវិស័យឯកជននៅក្នុងផ្នែកវិនិយោគនិងពាណិជ្ជកម្មនៃប្រទេសយើងទាំងពីរបានកើនឡើងជាលំដាប់នៅលើគ្រប់វិស័យដោយដែលអាដាមបានរៀបរាប់នៅវិស័យសំខាន់មួយចំនួនហើយក្នុងន័យនេះខ្ញុំចង់ឃើញថាទំនាក់ទំនងផ្នែកវិនិយោគនិងពាណិជ្ជកម្មរបស់ប្រទេសយើងទាំងពីរកាន់តែមានការកើនឡើងនៅក្នុងគេថាទំហំនៃទំនាក់ទំនងរបស់យើងមានការកើនឡើងទ្វេដងទៅទៀតហើយក្នុងថ្ងៃនេះប្រហែលថ្ងៃនេះខ្ញុំក៏បានចូលរួមនៅក្នុងវេទិកាធុរកិច្ចកម្ពុជាបារាំងដែលរៀបចំនៅ MEDEF ហើយក៏ដូចជាបានជួបជាមួយនឹងថ្នាក់ដឹកនាំនិងវិស័យឯកជនជាច្រើនរបស់បារាំងដែលមានការចាប់អារម្មណ៍នៅក្នុងការវិនិយោគនៅកម្ពុជាក៏ដូចជាបានធ្វើសកម្មភាពវិនិយោគនៅកម្ពុជារួចទៅហើយដូចជាក្រុមហ៊ុន Vinci, Accor, Total Energy និងក្រុមហ៊ុនជាច្រើនផ្សេងៗទៀតហើយយើងសង្ឃឹមថាការជួយនិងការជំរុញរបស់រាជរដ្ឋាភិបាលរបស់រដ្ឋាភិបាលទាំងពីរនឹងជួយជំរុញឲ្យលើកទឹកចិត្តឲ្យវិស័យឯកជនបានធ្វើការទំនាក់ទំនងនិងធ្វើការវិនិយោគរវាងប្រទេសយើងទាំងពីរឲ្យបានកាន់តែច្រើនខ្ញុំសង្ឃឹមថាដំណើរទស្សនកិច្ចរបស់ខ្ញុំនៅបារាំងនៅពេលនេះហើយជាពិសេសជំនួបជាមួយអាដាមធានាធិបតីនៅថ្ងៃនេះនឹងអាចឲ្យយើងបានជជែកគ្នានៅក្នុងកិច្ចការងារដែលត្រូវបន្តទៅទៀតនៅក្នុងការពង្រឹងទំនាក់ទំនងរវាងកម្ពុជានិងបារាំងហើយជាចុងបញ្ចប់នេះខ្ញុំសូមជូនពរសាធារណរដ្ឋបារាំងនៅក្នុងការរៀបចំកីឡាអូឡ িম্প ិកប៉ារ៉ាអូឡ িম্প ិកហ្គេមឆ្នាំ2024ខាងមុខនេះដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាហើយទទួលនឹងក៏ដូចជាកិច្ចប្រជុំកម្ពុជា Francophonie នៅក្នុងខែតុលា2024នេះប្រកបដោយជោគជ័យហើយកម្ពុជាក៏សូមអរគុណចំពោះអាដាមដែលបានផ្ដល់ការគាំទ្រដំបូងចំពោះបេក្ខភាពរបស់កម្ពុជាជួយជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជា Francophonie នៅឆ្នាំ2026ផងដែរអញ្ចឹងក្នុងន័យនេះខ្ញុំសូមអរគុណសាជាថ្មីចំពោះអាដាមប្រធានាធិបតីចំពោះការបដិសេធកិច្ចក៏ដូចជាឱកាសនៅក្នុងការជួបពិភាក្សាគ្នានៅពេលនេះបាទសូមអរគុណ Merci, monsieur le Premier ministre. សូមអរគុណសូមអរគុណអាដាមលោកជំទាវសូមអរគុណ